ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តទុកម៉ែបងប្អូនទុកជាលោកតាងទាំងអស់ដែលតែងតែនិយមតាមដាននៅប៉ុតមីនក្នុងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរមអានបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទប៉ុតមីនមួយទៀតឲ្យបាទដែលមានចំណងជើងថាគាត់ផ្ដាំថាក្នុងនាមជំនាញបុចេកទេសសុខភាពសាធារណៈខ្ញុំសូមអំពាវនាវ ប so so ាទអង្គរវនិយ៍ចំមាច់បាទយោងតាម Facebook មួយបានឲ្យដឹងថាក្នុងនាមជាជំនាញបច្ចេកទេសសុខភាពសាធារណៈខ្ញុំសូមអង្គរវនិយ៍ដល់បងប្អូនប្រជាពលរដ្ឋកម្ពុជាទាំងបាទទូទាំងប្រទេសផ្នែកបរិភោគសាច់គោសាច់ក្របីផ្លាស់セបង្កកបាទ ដែលក្រមជនខលខូចខុសច្បាប់លួចនាំចូលមកពីប្រទេសជិតខាងប្រុសសាច់ទាំងនោះមានផ្ទុក virus covid 19មកពីប្រទេសឥណ្ឌាបាទបាទឈប់បានមួយរយៈសិនទៅបងប្អូនដើម្បីសេចក្តីសុខរបស់យើងហើយនិងក្រមគ្រួសារយើងសូមជួយแชร์បន្តឲ្យបានដឹងគ្រប់គ្រប់គ្នាផងបាទសូមបញ្ជាក់ផងដែរថា ការ២ពេលថ្មីថ្មីកន្លងទៅនេះសាចក្របីផ្លាសេចំនួន២កុងតឺន័របាទដែលនាំចូលមកពីប្រទេសឥណ្ឌាបាទត្រូវបានគយនិងរដ្ឋតកកម្ពុជាត្រួតពិនិត្យនិងរកឃើញមានផ្ទុកមេរោគ COVID-19 បាទចំណែកក្រសួងសុខាភិបាលប្រកាសថាសាចក្របីបង្ក២កុងតឺន័រក្នុងចំណោម5កុងតឺន័រត្រូវបានរកឃើញមេរោគនេះបាទ តាមគម្រោងសាច់ក្របីនេះនឹងយកទៅដុតបំផ្លាញចោលនៅក្នុងខេត្តកំពង់ស្ពឺប៉ុន្តែនៅមិនទាន់កំណត់ថ្ងៃច្បាស់លាស់នៅឡើយទេបាទមកអញ្ចឹងសូមបងប្អូនបាទជ្រាបពីដំណឹងបាទបើសិនជាបងប្អូនអាចបាផ្អាកថាញ៉ាំសាច់គោសាច់ក្របីដែលបង្កកនេះបាទគឺកុំទាំងហូបអីបាទប្រសថាក្រែងលោអ មានជន់ខលខ້ອຍខ្លះបាទក៏នាំចូលបាទលូចលាក់ពីភ្នែកកយបាទទៅហួសបាទចាប់ករៃលោចាប់មិនអស់អញ្ចឹងទៅបាទអញ្ចឹងគួរតែផ្សាយរយៈសិនទៅបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមកជួយចុច Like សៀចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបាននៅ បងប្អូនថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទថងណៃបាទសូមអរគុណសូមគោរពលា